រាប់ការដោះស្រាយអក្សរ captcha ហ្នឹងអត់បានទេបងប្អូនបាទអញ្ចឹងបើសិនណាជាយើង login ខុសច្រើនដងឬក៏ sign up ខុសដាក់ខុស username ឬក៏ password ចន្លោះគ្នាអាហ្នឹងគឺវាអត់ឲ្យទេOK អញ្ចឹងពេលដែលដោះស្រាយហ្នឹងបងប្អូន select អាកន្លែង I'm not robot នេះមកបាទអញ្ចឹងពេលដែល select វាឲ្យជ្រើសរើសរូបភាពដែលត្រូវនឹងអក្សរខាងលើនេះបាទអញ្ចឹងបើសិនណាជាអក្សរនេះគេដាក់ថា bus អញ្ចឹងឡានក្រុងអញ្ចឹងយើងចេះអង់គ្លេសតិចតួចយើងអាចដោះស្រាយវាបានអញ្ចឹងយើងត្រូវតែ select រូបណាដែលមានឡានក្រុងបាទ2 3ឬក៏4 5អីចឹងទៅឬក៏2 1អីចឹងយើងឲ្យតែមានរូបឡានក្រុងយើង select ទាំងអស់ទៅបាទ OK អញ្ចឹងយើង select ឡើងឡានក្រុងនេះឡានក្រុងដែរបាទនេះឡានក្រុងដែរ OK អញ្ចឹងវាបាត់ទៅចេញវាចេញរូបថ្មីមកទៀតបាទអញ្ចឹងយើងឲ្យតែឃើញឡានក្រុងយើង select ទៅតែបើអត់មានឃើញទេយើងចុចកន្លែង verify ខាងក្រោមនេះមកបាទ OK អញ្ចឹងយើង verify មកចុច verify មកវាឲ្យអត់ OK អញ្ចឹងវាឲ្យឃើញទេបាទជួនកាលវាមានមួយទៀតលក្ខណៈឲ្យរូបផ្សេងដូចជាកម្មចដា stair ហ្នឹងបាទឬក៏រូបសត្វមន់ឬក៏សត្វអីចឹងផ្សេងផ្សេងឬក៏ spin ឬក៏ភ្នំអីចឹងទៅអញ្ចឹងឲ្យតែមានរូបទាំងអស់ហ្នឹងយើង select ទៅបាទអញ្ចឹងការដោះស្រាយអក្សរ captcha ហ្នឹងវាមានលក្ខណៈពិសេសច្រើនទៀតបើយើងអត់ទាន់ដឹងអស់ណា OK អញ្ចឹងអាស្រ័យលើបងប្អូនចេះអង់គ្លេសតិចតួចយើងអាចធ្វើវាបានអញ្ចឹងមានតែប៉ុណ្្នឹងឯងបងប្អូនបាទពេលដែលយើង select កន្លែងនេះឲ្យវា tick ហើយយើងចុច sign in ឬក៏ចុច sign up ដែលអ្វីដែលបងប្អូន sign up ទៅហើយឬក៏បងប្អូន sign in ខុសយើងចុច sign in ទៅវាចូលក្នុង account របស់យើងធម្មតាវិញហើយបាទអរគុណច្រើន bye bye.